ការិយាល័យតំណាងពាណិជ្ជកម្មអាមេរិកកាលពីថ្ងៃពុធបានបន្តផាត់ចេញពីការដកហូតពន្ធគយយោងតាមមាត្រា301នៅទំនិញនាំចូលរបស់ចិនចំនួន352មុខនិងទំនិញពាក់ព័ន្ធជំងឺ Covid ចំនួន77ប្រភេទរហូតដល់ថ្ងៃទី31ខែធ្នូនេះបើយោងតាមទីភ្នាក់ងារព័ត៌មាន Reuters ទីភ្នាក់ងារព័ត៌មាន Reuters បានរាយការណ៍ថាការផាត់ចេញពីការដកហូតពន្ធគយយោងតាមមាត្រា301នេះរួមមានគ្រឿងបន្លាស់ឧស្សាហកម្មដូចជាម៉ាស៊ីនបូមនិងម៉ូទ័រអេឡិចត្រូនិកគ្រឿងបន្លាស់រថយន្តនិងសារធាតុគីមីកង់និងម៉ាស៊ីនបូមធូលីចំណែកឯការផាត់ចេញសម្រាប់ទំនិញពាក់ព័ន្ធនឹង Covid វិញរួមមានផលិតផលវេជ្ជសាស្ត្រដូចជាម៉ាស់ស្រោមដៃនិងជែលលាងដៃការិយាល័យតំណាងពាណិជ្ជកម្មរបស់លោកស្រី Catherine Tai បានឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃពុធថាការពន្យារពេលរហូតដល់ថ្ងៃទី31ខែធ្នូឆ្នាំ2023នេះនឹងអនុញ្ញាតឲ្យមានការពិចារណាបន្ថែមទៀតស្ថិតក្រោមវិធានការពិនិត្យមើលឡើងវិញដែលមានរយៈពេល4ឆ្នាំដើមឡើយការផាត់ចេញបច្ចុប្បន្ននេះនឹងផុតកំណត់នៅថ្ងៃទី30ខែកញ្ញារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មអាមេរិកលោកស្រីជីណារ៉ៃមុនដូបានឲ្យដឹងនៅថ្ងៃអង្គារថាលោកស្រីមិនរំពឹងថានឹងមានការកែប្រែណាមួយចំពោះពន្ធគយអាមេរិកដែលដកហូតលើតំណែងនាំចូលប្រទេសចិនទេរហូតដល់ការិយាល័យតំណាងពាណិជ្ជកម្មអាមេរិកបញ្ចប់ការពិនិត្យមើលឡើងវិញអតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានដកហូតពន្ធគយក្នុងឆ្នាំ2018និង2019លើតំណែងនាំចូលរាប់ពាន់មុខពីប្រទេសចិនដែលមានតម្លៃប្រហែល370,000,000 ដុល្លារនៅពេលនោះបន្ទាប់ពីស៊ើបអង្កេតតាមមាត្រា301បានរកឃើញថាប្រទេសចិនបានកំពុងប្រើប្រាស់កម្មសិទ្ធិបញ្ញារបស់សហរដ្ឋអាមេរិកដោយមិនស្មើភាពនិងមិនស្មោះត្រង់និងបង្ខិតបង្ខំក្រុមហ៊ុនអាមេរិកឲ្យផ្ទេរបច្ចេកវិទ្យារសើបដើម្បីធ្វើអាជីវកម្មនៅប្រទេសចិនពន្ធគយបច្ចុប្បន្នមានអត្រាចាប់ពី 7.5% លើតំណែងប្រើប្រាស់ច្រើនមុខរហូតដល់ទៅ 25% លើយានជំនិះគ្រឿងបន្លាស់ឧស្សាហកម្មឧបករណ៍អេឡិចត្រូនិកនិងគ្រឿងអេឡិចត្រូនិកផ្សេងៗទៀតក្នុងចំណោមប្រភេទតំណែងសំខាន់ៗដែលរួចកិច្ចផុតពីពន្ធគយរួមមានទូរស័ព្ទដៃកុំព្យូទ័រយួរដៃនិងម៉ាស៊ីនវីដេអូហ្គេមដើម្បីដកហូតពន្ធគយលើតំណែងនាំចូលពីប្រទេសចិនរដ្ឋាភិបាលលោកត្រាំបានប្រើប្រាស់មាត្រា301នៃច្បាប់ពាណិជ្ជកម្មឆ្នាំ1974ដែលច្បាប់នេះមានគោលបំណងប្រយុទ្ធប្រឆាំងនឹងការអនុវត្តមិនស្មើភាពរបស់ដៃគូពាណិជ្ជកម្មនេះបើយោងតាមទីភ្នាក់ងារព័ត៌មាន Reuters កម្មវិធីនេះឧបត្ថម្ភដោយ Villa Orchidea